បាទសូមអនុញ្ញាតគ្រប់និងសូមជម្រាបសួរអ៊ំពូមីងពុកម៉ែបងប្អូនទាំង25ខេត្តក្រុងទាំងអស់គ្នាដែលបាទបាទថ្ងៃនេះដែរបាទទំកាត់ជួបឃ្លាំងថ្មីចាស់មួយគ្រឿងទៀតហើយបាទជាប្រភេទឡាន Hyundai Starex Limousine ឆ្នាំ2011បាទពណ៌ខ្មៅបាទអានេះឡានក្លុបលក្ខណៈ VIP បាទដែលបំពាក់ស្លាកលេខបាទភ្នំពេញ 2BG 9678 Limousine ណាបាទ បាទបងប្អូនដឹកភ្ញៀវលក្ខណៈ VIP ដាក់ជួលឲ្យក្រុមហ៊ុនឬក៏បើកយកមកប្រើលក្ខណៈគ្រួសារបាទស្អាតទៅបាទ limousine ណាបាទរៀបចំឲ្យស្អាតតុបតែងឲ្យស្អាតមួយសេតតែម្ដងមកទឹកថ្នាំឯង90%បាទពណ៌ខ្មៅបាទឈ្នន់នៅយ៉ាន់លេងរួចកាឡាកង់ថ្មី4គ្រាប់បាទមានសេវាកម្មបង់រំលោះសុទ្ធនោះបាទ100%បាទសិក្សាជាមួយធនាគារឲ្យដល់បងប្អូនមានឈ្មោះល្អមិនខូចឈ្មោះជាមួយធនាគារបាទយើងអាចរំលោះសុទ្ធបានមកបង់ជាប្រចាំខែមួយខែ200បាទ200ឡើងមកតាមប្រាក់ចំណូលរបស់បងប្អូនជាប្រចាំខែណាបាទ AVX បាទមួយក្នុងលឿងអានេះដបូលបើកពីតង់បាទលក្ខណៈ VIP ណាបាទតម្លៃទុនទុនធូរថ្លៃកាមេរ៉ារៀបចំរួចបាទបន្លាកង់ថ្មីស្នន់រួចមកកាផ្លេឯកសារពុនផ្លូវជាតិញ៉ាត់មួយកាផ្លេបាទបាទបាទក្រមអត់ពុកអត់ច្រេះបាទមិនថាបងប្អូនរំលោះសុទ្ធទៅលេសុទ្ធមានការទៅលេម៉ាស៊ីនប្រអប់លេខចំនួនមួយសប្តាហ៍បាទបាទលក្ខណៈ VIP បាទកម្រាលជើងអីនេះបាទបាទភ្លើងអី LED បាទបាទទីតាំងនៅភ្នំពេញបាទបាទបងជាប្រចាំខែតែ200ដុល្លារទេបាទបាទនេះដបូលបើកឡើងក្លុបហ្មងបាទ VIP ហ៎បាទមានទាំងទូទស្សន៍មើលទៀតនេះបាទលីម៉ូស៊ីនគេប្រើច្រើនមកប្រើម៉ាស៊ុតបាទបញ្ញា Android រួចបាទក្នុងលឿងដបូលបើកពីតង់បាទបាទមកគូតក្រោយបាទទលាយបាទអាចដាក់បាយបានបានច្រើនទៀតខាងក្រោយនេះបាទទីតាំងភ្នំពេញបងប្អូនបាទបងប្អូនទស្សនាលម្អិតជាមួយខ្ញុំបាទ review បាទស្អាតក្លុកកលៀតនេះបាញ់ថ្នាំចូលអត់ពុកអត់ច្រេះសាច់ដៃស្អាតទឹកថ្នាំស្អាតបាទអត់បុកប៉ះបាទឡានលក្ខណៈ VIP បាទបាទម៉ាស៊ីនត្រជាក់ត្រជាក់ល្អបាទបាទឥឡូវមកមើលអឺទឹកថ្នាំមកជុំហើយឥឡូវបងប្អូនទស្សនាពីក្លុកកលៀតម៉ាស៊ីននេះឯកសារបាទនេះឯកសារ ពន្ធផ្លូវ150,000រៀលបាទឆ្នាំ2011បាទហើយចម្លាយបាទប្រភេទម៉ាកហើយចម្លាយ Starex បាទ Limousine ណាបាទនេះ Limousine បាទមិនហើយ Limousine បាទលឿនស្អាតទាំងអស់ក្នុងលើបាទស្អាតណាស់មើលពីមុខមកបាទតែហើយសោតេលេរួចបាទតម្លៃដែលខ្ញុំបានសរសេរនៅក្រៅវីដេអូនេះយើងអាចចរចាបានទៀតណាបងប្អូនអរគ្នាបាទបាទនៅក្លុកក្លេម៉ាស៊ីនបាទវាស្អាតមិនថាដបូលលើនេះស្អាតទាំងអស់ណាបាទអពុយថ្មីបាទបាទត្រូវថ្លៃប្រេងបាទដូរជូនបាទប្រេងបាទប្រេងខាំងប្រេងអត់លេខជូនទាំងអស់ណាបាទអត់មានសំយ៉ងទេបាទសំយ៉ងបាទ Starex បាទกระดาษពុនស្លាកលេខបាទមានច្រើនបាទមានបងប្អូនមកមើលជាក់ស្ដែងអត់ឃ្លាំងមានច្រើនគ្រឿងបាទกระดาษពុនក៏មានបាទស្លាកលេខក៏មានពណ៌ប្រាក់ពណ៌សពណ៌ខ្មៅមានមានមួយផ្លេបាទមានជម្រើសច្រើនឲ្យបងប្អូនជ្រើសរើសណាបាទ CX HX បាទមានទាំងអស់បាទមានច្រើនគ្រឿងណាបាទអរគុណច្រើនសម្រាប់ហូបពូមីងពុកម៉ែបងប្អូនដែលបានតាមដានទស្សនាការ review ផ្សព្វផ្សាយបានលក់ឡាន Hyundai Starex Limousine ឆ្នាំ2011ពីដើមរហូតដល់ចប់បាទជាចុងក្រោយនេះសូមបងប្អូនជួយចុច like ជួយចុច Subscribe ហើយបើកសញ្ញាកណ្ដឹងឲ្យខ្ញុំបានម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗ ជារៀងរាល់ថ្ងៃមុនគេតែម្ដងបាទអញ្ចឹងខ្ញុំបានសូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទ bye bye.